제가 캄보디아 석세서 아카데미를 2018년도에 오고 지금 왔어요. តាមពិតទៅគឺខ្ញុំទី2របស់ខ្ញុំផងដែរ 네. 어컨즈랑 제가 5년 만에 방문했는데요. អ្វីដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលគឺឃើញសមាជិក 환경이 달라졌고요. ទី1គឺភាពគេហៅថាទឹកមុខដ៏រីករាយរបស់អ្នកទាំងអស់គ្នា 두 번째는 캄보디아 사업자분들의 오다보다라고 생각을 했어요. នេះជាចំណុចមួយដែលខ្ញុំអាចដឹងថាអូសមាជិកអាតូមីក៏អាតូមីដែរហើយមើលទៅ 맞나요? ត្រូវអត់ 네. 여러분들의 열정과 또 여러분들의 밝은 표정을 보면서 제 마음이 굉장히 뿌듯해졌어요. គឺខ្ញុំមានការមានសេចក្តីរីករាយមែនទែននៅពេលដែលឃើញអ្នកទាំងអស់គ្នាមានការផ្លាស់ប្ដូរពីទឹកមុខដែលក្រៀមក្រំមកទឹកមុខសប្បាយរីករាយដូចពេលនេះ 그리고 캄보디아가 더 성장할 것 같다는 확신이 들었습니다. ហើយខ្ញុំជឿជាក់យ៉ាងមុនមន់ថាកម្ពុជា 아카데미에 혹시 처음 왔다 하시는 분 손 한번 들어봐 ខ្ញុំ 주시겠어요? ចង់ស្គាល់អ្នកដែលទើបតែអញ្ជើញចូលរួមសិក្ខាសាលាលើកទី1នៅថ្ងៃនេះមានទេបាទ 네. 오늘 오시 바꿀 수 있을 거라는 확신을 받아가셨으면 좋겠습니다. ខ្ញុំសង្ឃឹមថាអ្នកដែលទើបតែអញ្ជើញមកលើកទី1ក៏ដូចជាអ្នកដែលមកជាប្រចាំនឹងរឹតតែជឿជាក់ថានឹងអាចជោគជ័យតាមរយៈក្រុមហ៊ុនអាតូមីគ្រប់គ្នាផងដែរ 지금부터 애터미 성공의 길을 통해서 저의 이야기를 한번 하려고 합니다. ហើយចាប់ពីពេលនេះទៅខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាពីវិធីឆ្ពោះទៅកាន់ភាពជោគជ័យដែលជារឿងរ៉ាវពិតរបស់ខ្ញុំបានឆ្លងកាត់នៅលើវិថីនេះផងដែរ 여러분들은 인생을 살면서 실패를 경험 아니면 성공을 해본 적이 있나요? អ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នារស់នៅមកដល់សប្តាហ៍ថ្ងៃនេះតើអ្នកទាំងអស់គ្នាធ្លាប់ជួបការពិបាកឬក៏ការសេចក្តីគេហៅថាបរាជ័យឬក៏ជោគជ័យយ៉ាងណាខ្លះហើយឬនៅ 나는 성공을 해본 적 있다 하시는 분 손 ឥឡូវ 한번 អ្នក 들어보실래요? ធ្លាប់ជោគជ័យសូមលើកដៃមួយ 네, 오 대단하십니다. 좀 있으시네요. 저는 애터미를 만나기 전에는요 한 번도 성공해 본 적이 없어요. សម្រាប់ខ្ញុំផ្ទាល់មុននឹងខ្ញុំស្គាល់អាតូមីខ្ញុំមិនដែលស្គាល់អ្វីដែលហៅថាពាក្យថាជោគជ័យនោះទេ 저는 결혼을 하고 단 한 번도 쉬어본 적 없이 계속 일을 했습니다. ខ្ញុំទោះបីជាខ្ញុំហើយតែខ្ញុំតែងតែធ្វើការជាប្រចាំដោយគ្មានការឈប់សម្រាក 자영업을 했다가 영업을 했다가 자영업을 했다가 또 영업을 했다가 ចំនួនខ្លួនឯងផងបរាជ័យខ្ញុំក៏ទៅធ្វើការគេធ្វើការគេអត់កាត់មករកស៊ីខ្លួនឯងទៀតរកស៊ីខ្លួន5ឆ្នាំ 그런데 ជ័យបានឡើយ 그러던 어느 날 제가 고민에 빠졌습니다. នៅថ្ងៃមួយខ្ញុំបានមានគំនិតគិតថា 나는 이렇게 열심히 일을 하면서 돈을 버는데 왜 우리 집은 나아지지 않고 계속 빚만 쌓일까? ខ្ញុំខិតខំប្រឹងប្រែងរស់នៅនឹងខំធ្វើការយ៉ាងនេះទៅហើយហេតុអ្វីខ្ញុំមិនមានជីវភាពល្អប្រសើរតែអ្វីដែលកើនឡើងនោះមានតែបំណុលដូច្នេះ 도대체 이유가 뭘까? 네. 도대체 이유가 뭘까? ខ្ញុំចង់ដឹងថាតើហេតុអ្វីបានជាខ្ញុំមានតែបំណុលកើនឡើងជាប្រចាំអញ្ចឹង 그러면서 제가 경제와 관련된 책을 찾아 읽기 시작을 했습니다. នៅពេលនោះហើយខ្ញុំក៏ចាប់ផ្ដើមអានសៀវភៅពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ច 그런데 그 책을 읽다 보니까 제가 경제관념이 너무 없었더라고요. នៅពេលដែលខ្ញុំអានសៀវភៅសេដ្ឋកិច្ចធ្វើឲ្យខ្ញុំដឹងថាខ្ញុំគ្មានបទពិសោធន៍ពាក់ព័ន្ធជាមួយនឹង 경제관념이 있으신가요? អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាមានបទពិសោធន៍នៅក្នុងបញ្ហាសេដ្ឋកិច្ចហើយឬនៅ 네, 제가 읽은 책 내용을 토대로 알려드릴게요. ខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងអត្ថន័យដែលខ្ញុំទទួលបានពីសៀវភៅមួយក្បាលនោះ 제가 읽었던 책 내용을 정리하면 이래요. គឺអត្ថន័យមានដូចតទៅ 수입에 맞추어서 지출하라. ត្រូវតែបង្កើតនៅគេហៅថាការចំណាយដែលត្រូវទៅនឹងចំណូលរបស់អ្នក 고정 지출을 정해놓고 줄여나가라. ហើយត្រូវតែរកចំណូលដែលចូលជាប្រចាំហើយត្រូវតែខិតខំប្រឹងប្រែងធ្វើវា 카드를 없애라. កុំមានកាតក្រេឌីតសម្រាប់ចំណាយ 빚을 빨리 갚아라. ត្រូវតែសងនៅបំណុលដែលមាននៅក្នុងខ្លួនឯងអស់ 아이에게 투자하지 마라. 아이에게 투자하는 것은 당신의 미래를 가요하는 것이다. 아이, 자녀에게 투자하지 마라. ហើយសូមកុំយកលុយទៅ
ចំណាយទៅលើកូនច្រើនពេកបើការចំណាយលុយទៅលើកូនច្រើនគឺដូចជាធ្វើបាបនៅអនាគតខ្លួនឯង 커피 값을 아껴라. ត្រូវតែសន្សំសំចៃជាមួយនឹងថ្លៃញ៉ាំកាហ្វេផង 담배 값을 줄여라. ត្រូវតែកាត់បន្ថយការចំណាយទៅលើការញ៉ាំបារី 그리고 빨리 종잣돈을 만들어라. ហើយត្រូវតែបង្កើតនៅចំណូលប្រព័ន្ធចំណូលមួយដែលជាជំនួយរបស់ខ្លួនឯង 그리고 그 종잣돈으로 어딘가에 투자하라. ហើយកុំភ្លេចយកលុយដែលទទួលបានចំណូលនឹងយកទៅធ្វើការវិនិយោគបន្តទៀត 이렇게 되어 있었어요. គឺគេសរសេរតាមលំដាប់លំដោយប្រាប់អញ្ចឹង 혹시 이렇게 살고 계신 분 있으신가요? តើមានអ្នកណាដែលធ្វើតាមលំដាប់លំដោយអញ្ចឹងអត់ 제가 그 책대로 따라서 살아보려고 무진 애를 썼습니다. ហើយខ្ញុំក្រោយពីខ្ញុំអានសភៅនឹងហើយខ្ញុំក៏ចាប់ផ្ដើមធ្វើតាមលំដាប់លំដោយសភៅមួយនោះផងដែរ 그러다가 제가 2달 만에 그 책을 집어 던져버렸어요. នៅពេលដែលខ្ញុំធ្វើបាន2ខែគឺខ្ញុំបានកវត្តចោលសភៅនោះទៅឡើងឆ្ងាយ 나는 도저히 이렇게 못 살겠다. ព្រោះថាខ្ញុំមិនអាចធ្វើបានទៅតាមការណែនាំដោយសភៅនោះនិយាយទេ 차라리 죽을 때까지 일하자. ខ្ញុំគិតថាគួរតែខិតខំធ្វើការវិញល្អប្រសើរជាង 나이 들어서까지 계속 일을 하다 보면 ហើយទើបខ្ញុំបានចាប់ផ្ដើមដើរលក់នៅធានារ៉ាប់រងថាខ្ញុំដាក់ជីវិតរបស់ខ្ញុំក្នុងការលក់ធានារ៉ាប់រងផងដែរ 보험회사에 들어가면서 연봉 1억을 꿈꾸면서 열심히 일을 했지만 안 되더라고요. គឺខ្ញុំមានក្តីសុបិនមួយនៅពេលដែលខ្ញុំលក់នៅធានារ៉ាប់រងខ្ញុំគិតថាខ្ញុំនឹងអាចរកចំណូលបាន$10,000ក្នុងមួយខែ 저처럼 평범한 사람이 성공을 이루는 건 결코 쉽지 않더라고요. ដូច្នេះហើយធ្វើឲ្យខ្ញុំដឹងថាមិនមានការងារណាដែលអាចធ្វើឲ្យខ្ញុំជាស្ត្រីធម្មតានេះទទួលបានជោគជ័យនឹងចំណូលច្រើនក្នុងជីវិតនោះទេ 그러다가 종합 검진을 받았는데 갑상선에서 암이 발견이 된 거예요. នៅក្នុងកលៈទេសៈនោះហើយខ្ញុំក៏បានទៅពិនិត្យសុខភាពគេក៏វិនិច្ឆ័យថាខ្ញុំកំពុងមានមហារីកនៅខាងបំពង់ក 그래서 이 암이 크기도 컸고 이미 전이가 되어서 수술을 하고 항암 치료를 하면서 6개월을 쉬었습니다. នៅក្នុងកំឡុងពេលនោះខ្ញុំក៏បានទទួលការវះកាត់នៅមហារីកបំពង់កនេះហើយខ្ញុំសម្រាកអស់រយៈពេល6ខែ 6개월을 쉬었다가 다시 복직을 하면서 제가 마음속으로 쾌재를 좀 불렀어요. នៅពេលដែលខ្ញុំសម្រាក6ខែហ្នឹងគឺធ្វើឲ្យខ្ញុំមានគេហៅថាគោលដៅមួយថានៅពេលដែលខ្ញុំជាខ្ញុំនឹងខិតខំប្រឹងប្រែងធ្វើការបន្ថែម 야 이제 드디어 내가 돈을 좀 많이 벌 수 있겠구나. នៅពេលដែលខ្ញុំជាហើយខែច្រើនមិនខាន 왜냐하면 제가 암에 걸려서 암 보험을 탔기 때문에 암 보험의 중요성에 대해서 얘기하고 내가 무조건 계약해야 되겠다 이런 생각으로 출근을 한 ព្រោះថាខ្ញុំជាអ្នកលក់ធានារ៉ាប់រងទៅលើជំងឺមហារីកដូច្នេះដោយសារតែខ្ញុំទទួលបាននៅគេហៅថាការតបស្នងនៃធានារ៉ាប់រងជំងឺមហារីកដូច្នេះទើបខ្ញុំជឿជាក់ថាខ្ញុំប្រកាសជាជោគជ័យនៅក្នុងការលក់ធានារ៉ាប់រងមួយនេះ 그런데요 체력이 따라주지 않는 거예요. ប៉ុន្តែកម្លាំងខ្ញុំគឺមិនដល់ឡើយ 너무너무 힘든 거예요. វាពិបាកមែនតើការលក់ធានារ៉ាប់រងនេះ 모임 한번 먹어봐. គាត់បាននិយាយថាសាក់ញ៉ាំហេមហ៊ីមសាក់មើលទៅ 암 환자들이 먹고 도움을 굉장히 많이 받았대. គាត់ព្រោះថាឋានៈហេមហ៊ីមនេះគឺជាអាហារសុខភាពមួយយ៉ាងដែលជួយទៅដល់អ្នកដែលមានជំងឺមហារីកផងដែរ 그래서 제가 거절했습니다. នៅពេលនោះគឺ 제품 잘 팔 수 있는 사람 별로 안 보여요. បើសិនជាទៅចំនួនមួយនេះជាចំនួនលក់ទំនិញឲ្យទទួលបានជោគជ័យខ្ញុំមើលទៅអ្នកទាំងអស់គ្នាប្រហែលជាគ្មានសមត្ថភាពក្នុងការដើរលក់ទំនិញទេ 파는 게 아니라 내가 써보고 내가 좋으면 자랑하는 거예요. ដូច្នេះហើយចំនួនមួយនេះគឺជាចំនួនដែលចាប់ផ្ដើមប្រើប្រាស់ដោយខ្លួនឯងហើយណែនាំទៅដល់អ្នកដទៃថាវាមានប្រសិទ្ធភាពយ៉ាងណាតាមរយៈបទពិសោធន៍ការប្រើប្រាស់របស់យើងនឹងឯង 아마 자랑을 못하는 사람은 아무도 없을 겁니다. ខ្ញុំគិតថាប្រហែលជាគ្មានអ្នកណាដែលមិនអាចប្រើប្រាស់ផលិតផលប្រចាំថ្ងៃបានទេ 그래서 이렇게 좋은 제품을 내가 먼저 써보고 내가 바꿨기 때문에 다른 사람에게 너도 한번 써봐. 내 피부처럼 이렇게 바뀌어라고 자신 있게 말할 수 있는 거예요. ហើយអ្នកទាំងអស់គ្នានឹងមានជំនឿចិត្តក្នុងការណែនាំផលិតផលទៅដល់អ្នកដទៃដោយសារអីដោយសារតែអ្នកទាំងអស់គ្នាប្រើប្រាស់ផលិតផលហ្នឹងទៅទទួលបានលទ្ធផលហើយអ្នកទាំងអស់គ្នាគ្រាន់តែណែនាំឲ្យគេប្រើគឺយើងមិនមែនជាការលក់យកចំណេញដូច្នេះអ្នកទាំងអស់គ្នាគ្មានការខ្លាចក្នុងការណែនាំផលិតផលទៅដល់អ្នកដទៃឡើយ 내가 제품을 자랑했는데 상대방이 너 나는 안 쓸 거야 라고 한다고 해서 내가 기죽을 필요는 없다라는 거예요. មានន័យថានៅពេលដែលអ្នកទាំងអស់គ្នាអួតថាផលិតផលនេះល្អមែនទែនហើយគេថាខ្ញុំអត់ប្រើទេ
សូមឲ្យអ្នកទាំងអស់គ្នាកុំខឹងហើយក៏កុំបាក់ទឹកចិត្តអីសោះ 거절하는 이유는 못 알아들었기 때문에 거절하는 거예요. អ្វីដែលគាត់បដិសេធមិនព្រមប្រើប្រាស់ផលិតផលយើងដោយសារតែគាត់មិនទាន់បានសាកល្បងប្រើនឹងឯង 어차피 쓸 생필품을 바꾸었으면 내가 변하고 소득까지 만들 수 있는 일을 거절한다라는 건 모르기 때문에 거절한다라는 거죠. ហើយកុំខឹងគាត់ព្រោះថាដោយសារតែគាត់មិនដឹងថាគ្រាន់តែបដូរផលិតផលប្រើប្រាស់ប្រចាំថ្ងៃហ្នឹងគាត់អាចទទួលបានសុខភាពល្អសម្រស់ស្អាតនិងអាចទទួលបានលុយហ្នឹងគឺគាត់អត់ទាន់ដឹងពីចំណុចហ្នឹង 그래서 내가 제품을 쓰면서 달라진 내 모습을 계속해서 보여주고 자랑할 필요가 있습니다. ប៉ុន្តែអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើនោះគឺត្រូវប្រើប្រាស់ផលិតផលអាតូមីឲ្យទទួលបានមើលទៅខ្លួនយើងមានសុខភាពល្អមានស្បែកមានការផ្លាស់ប្ដូរច្រើននៅលើខ្លួនយើងពេលនោះហើយគេនឹងដើរតាមសួរយើងថាយើងបានធ្វើអ្វីនឹងឯង 그래서 여기 계신 모든 분들이 성공할 수밖에 없는 이유는 바로 회사가 좋은 제품을 싸게 판매하기 때문에 그리고 이렇게 품질이 좋은 제품을 끊임없이 공급해 주기 때문에 누구나 성공할 수밖에 없다라는 거예요. ដូច្នេះហើយមូលហេតុទី1ដែលអាចឲ្យអ្នកទាំងអស់គ្នាជោគជ័យក្នុងចំនួនមួយនេះបានគឺដោយសារអ្នកទាំងអស់គ្នាមានឱកាសគ្រាន់តែប្រើប្រាស់នៅផលិតផលប្រចាំថ្ងៃរបស់អាតូមីធ្វើឲ្យអ្នកទាំងអស់គ្នាមានការផ្លាស់ប្ដូរហើយទទួលបានចំណូលធ្វើឲ្យអ្នកដទៃនឹងនឹងចង់ធ្វើចំនួនក៏ដូចជាប្រើប្រាស់ផលិតផលជាមួយយើងនឹងឯង 그래서 여러분들이 성공에 대해서 자신감이 떨어질 때는 나는 과연 전 제품을 애용하고 있는가 그것부터 점검하셔야 됩니다. បើសិនជាអ្នកទាំងអស់គ្នាមានការភ័យខ្លាចក៏ដូចជាមានការបាក់ទឹកចិត្តថាខ្ញុំប្រហែលជាមិនអាចជោគជ័យនៅក្នុងអាតូមីទេសូមឲ្យអ្នកទាំងអស់គ្នាពិនិត្យមើលខ្លួនឯងថាតើសប្តាហ៍ថ្ងៃយើងបានផ្លាស់ប្ដូរប្រើប្រាស់ផលិតផលអាតូមីបានប្រមាណមុខហើយឬនៅ 자, 두 번째 여러분들도 성공할 수밖에 없는 이유 두 번째는 바로 마케팅 플랜 때문이에요. បាទសម្រាប់ចំណុចទី2ដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យនិងមានឱកាសជោគជ័យស្មើគ្នាបាននោះគឺជាផែនការទីផ្សាររបស់អាតូមី 애터미 회사의 경영 목표 첫 번째가 바로 고객의 성공입니다. បើសិនជាអ្នកទាំងអស់គ្នាចូលទៅមើលគេហទំព័រអាតូមីគឺការគ្រប់គ្រងគោលដៅគ្រប់គ្រងដំបូងគេបំផុតរបស់អាតូមីគឺភាពជោគជ័យរបស់អតិថិជន 애터미에 오는 모든 고객들을 성공시키고자 하는 회사의 경영 목표 때문에 마케팅 플랜을 균형 잡히고 정의롭게 만들어 놨다라는 거예요. ដោយសារតែគោលដៅទី1ក្នុងការគ្រប់គ្រងរបស់ក្រុមហ៊ុនអាតូមីគឺជាគោលដៅធ្វើឲ្យអតិថិជនជោគជ័យដូច្នេះហើយផែនការទីផ្សារគឺជាផែនការទីផ្សារដែលបានរៀបចំឡើងប្រកបដោយតុល្យភាពសមភាពក៏ដូចជាយុត្តិធម៌ផងដែរ 애터미의 마케팅 플랜은 가입비, 진입비, 월간 유지비가 없습니다. សម្រាប់ marketing plan អាតូមីដូចអ្នកទាំងអស់គ្នាជ្រាបហើយចុះឈ្មោះមិនអស់លុយមិនតម្រូវឲ្យទិញជាប្រចាំខែមិនឲ្យតម្រូវឲ្យទិញជាកញ្ចប់ 자본이 전혀 들지 않는다라는 거죠. គឺបើសិនយើងនិយាយឲ្យងាយស្រួលទៅគឺមិនមានចំណាយដើមទុនជាមុនឡើយ 혹시 이 자리에 계신 분들 중에 나는 애터미 외에 타 네트워크 마케팅을 해봤다 하시는 분 있으신가요? ចឹងខ្ញុំចង់ជម្រាបសួរក្នុងចំណាំអ្នកទាំងអស់គ្នាអ្នកធ្លាប់មានបទពិសោធន៍ក្នុងការចូលរួមទីផ្សារបណ្ដាញដទៃមានអត់បាទ 손 한번 들어보실래요? 네, 네, 많지는 않으시네요. បាទមើលទៅនៅក្នុងសមាជិកអាតូមីកម្ពុជាមិនសូវមានច្រើនទេ 저도 타 네트워크를 해본 적이 없습니다. សម្រាប់ខ្ញុំមិនដែលចូលរួមនៅក្នុងទីផ្សារបណ្ដាញដទៃឡើយ 그래서 당연히 네트워크 마케팅에는 가입비와 진입비와 월간 연주비가 없는 줄 알았어요. ហើយខ្ញុំគិតថាអញ្ចឹងហើយផែនការទីផ្សារអាតូមគេហៅថាទីផ្សារបណ្ដាញដទៃទៀតក៏ដោយអាតូមីដែរចុះឈ្មោះរបស់លុយអត់ឲ្យទិញជាកញ្ចប់ឬក៏អត់ឲ្យទិញជាប្រចាំខែខ្ញុំគិតថាវាជារឿងមួយដែលត្រឹមត្រូវ 그런데 이도구 임페리얼 마스터님이 이 가입비, 진입비, 월간 유지비가 없는 게 얼마나 대단한 줄 아냐고 목청껏 얘기하는데 별로 가슴에 안 와닿았어요. ដូច្នេះហើយនៅពេលដែលលោក Imperial Master E ដកអ៊ូគាត់ស្រែកខ្លាំងៗថាវាគឺជាសំណាងដ៏ធំមួយដែលយើងបានជួបជាមួយនឹងក្រុមហ៊ុនអាតូមីដែលមិនត្រូវការចំណាយការចោះឈ្មោះមិនត្រូវការចំណាយទិញជាប្រចាំមិនត្រូវការចំណាយទិញជាកញ្ចប់នឹងគឺជារឿងមួយដែលអស្ចារ្យមែនតើប៉ុន្តែខ្ញុំដូចជាអត់សូវមានអារម្មណ៍រំភើបព្រោះខ្ញុំអត់ដែរចូលរួមនៅទីផ្សារបណ្ដាញដទៃ 그런데 제가 글로벌 사업을 하면서 해외를 다니면서 알게 됐어요. ប៉ុន្តែ
អ្វីដែលខ្ញុំអាចយល់ច្បាស់ក្រោយពេលដែលខ្ញុំបានដើរធ្វើសកម្មភាពនៅសាខាអាតូមីក្រៅប្រទេសធ្វើឲ្យខ្ញុំដឹងថាអាតូមីពិតជាមានតែមួយគត់ដែលធ្វើផែនការទីផ្សារដូចនេះបាន 해외에서 타 네트워크 마케팅을 하시는 분들이 애터미가 가입비와 진입비와 월간 유지비가 없다라고 하면요 깜짝 놀래요. នៅពេលដែលខ្ញុំណែនាំផែនការទីផ្សារទៅដល់ដៃគូរបស់ខ្ញុំនៅប្រទេសក្រៅប្រាប់ថាអាតូមីមិនឲ្យបង់ប្រាក់មិនឲ្យទិញជាប្រចាំមិនឲ្យទិញជាកញ្ចប់ពួកគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែន 진짜냐고 정말이냐고 어떻게 이럴 수가 있냐고 이건 모두가 성공하겠다고 이렇게 얘기를 합니다. គាត់បានសួរបញ្ជាក់ខ្ញុំថាមិនកុហកអីជារឿងពិតមែនបើសិនជាពិតមែនអ្នកណាក៏អាចជោគជ័យនៅក្នុងជំនួយអាតូមីបានដែរ 네트워크 마케팅의 경험이 있으신 분들은 아마 굉장히 마음 깊이 와닿을 겁니다. ខ្ញុំគិតថាអ្នកដែលធ្លាប់ធ្វើទីផ្សារបណ្ដាញដតីប្រហែលជាគាត់យល់ច្បាស់អំពីថាអត្ថប្រយោជន៍ដែលចោះឈ្មោះមិនអស់លុយមិនទិញជាកញ្ចប់និងមិនទិញជាប្រចាំនឹងឯង 그래서 혹시 여러분들이 사람을 컨택할 때 네트워크 마케팅에 대한 경험이 있는 분들에게 애터미는 가입비, 진입비, 월간 유지비가 없다라는 이야기를 하면 굉장히 상대방이 호감을 가질 겁니다. បើសិនជាអ្នកទាំងអស់គ្នាណែនាំជំនួយអាតូមីទៅដល់អ្នកដែលធ្លាប់ធ្វើជំនួយទីផ្សារបណ្ដាញផ្សេងជាពួកគាត់នឹងមានការភ្ញាក់ផ្អើលហើយនឹងចាប់អារម្មណ៍ទៅលើអ្វីដែលអ្នកទាំងអស់គ្នានិយាយជាក់ជាមិនខាន 진입비가 없다는 것도 놀라운데요. 무한 단계로 무한 누적까지 인정해 준다는 거예요. ទីផ្សាររបស់អាតូមីទៀតនោះគឺការមិនកំណត់ដែននិងមិនកំណត់ជាន់នៃក្រមរចនាសម្ព័ន្ធរបស់អ្នកទាំងអស់គ្នានឹងឯង 무한 단계로 인정해 준다는 건요. 훨씬 능력이 뛰어난 사람이 나오게 된다라는 거예요. ពាក្យថាមិនមានកំណត់ដែនមិនមានកំណត់ជាន់នៅខាងក្រោមរចនាសម្ព័ន្ធរបស់យើងណាគឺនៅពេលដែលពេលវេលាកន្លងផុតទៅយើងនឹងមានអ្នកដែលពូកែនឹងមានបន្ទុកជាច្រើនកើតឡើងនៅក្នុងរចនាសម្ព័ន្ធរបស់យើងឯង 무한 단계 때문에 캄보디아에도 제가 직접 컨택한 건 아니지만 제 파트너 사장님들이 굉장히 많이 계신 거예요. បាទអញ្ចឹងដោយសារតែជាការមិនកំណត់ដែនទោះបីនៅកម្ពុជានឹងដំបូងខ្ញុំអត់ស្គាល់មនុស្សម្នាក់ក៏ដោយប៉ុន្តែអ្នកទាំងអស់គ្នាភាគច្រើនសុទ្ធតែជាដៃគូរបស់ខ្ញុំដោយសារតែមានដៃគូរបស់ខ្ញុំម្នាក់គាត់ស្គាល់ប្រជាជនកម្ពុជានឹងឯង 제 글로벌 회원 중에 가장 많은 글로벌 회원이 캄보디아가 1위입니다. សម្រាប់ខ្ញុំដៃគូនៅអន្តរជាតិដែលច្រើនជាងគេគឺជាដៃគូចេញពីប្រទេសកម្ពុជាទៅនឹងឯង 네, 어컨트란 여러분들에게 정말 감사드립니다. អ្វីដែល 감사합니다. ខ្ញុំចង់ប្រើប្រាស់ឱកាសនេះគឺខ្ញុំចង់ប្រើប្រាស់ឱកាសនេះសូមអរគុណដល់អ្នកទាំងអស់គ្នាផងដែរ 네. 그리고 미국과 멕시코에는 제 파트너가 없었어요. នៅដំបងឡើងគឺនៅខាងសហរដ្ឋអាមេរិកនិងមិចស៊ីកូគឺខ្ញុំអត់មានដៃគូនៅខាងនោះទេ 근데 이 무한 단계 무한 누적으로 원마켓 글로벌로 인정해 주다 보니까 코로나 때 미국과 멕시코에도 제 파트너가 생겼어요. ប៉ុន្តែដោយសារតែប្រព័ន្ធមិនកំណត់ដែនមិនកំណត់ជាន់នៃសមាជិកក្រមរចនាសម្ព័ន្ធសពថ្ងៃនៅក្នុងកំឡុងពេល COVID-19 កន្លងទៅសពធ្វើឲ្យសពថ្ងៃខ្ញុំមានសមាជិកនៅមិចស៊ីកូនិងសហរដ្ឋអាមេរិកជាច្រើនអ្នកផងដែរ 여러분 이 무한 단계라는 건 캄보디아 회원들 밑에도 시간이 지나면 결국 전 세계 글로벌 회원들이 가입이 된다라는 거예요. ពាក្យថាមិនកំណត់ដែនមានន័យថាពេលវេលាកន្លងផុតទៅនៅក្រោមអ្នកទាំងគ្នានឹងមានសមាជិកក្រៅប្រទេសជាច្រើនហើយអ្វីដែលគេធ្វើទិញនៅប្រទេសគេនឹងអាចច្រើនបន្ទុកមកដល់អ្នកទាំងអស់គ្នាដែលជាអត្ថប្រយោជន៍ឲ្យអ្នកទាំងគ្នាទទួលបានកម្រៃជើងសារផងដែរ 그래서 회사가 이 마케팅 플랜을 균형 잡히고 정의롭게 만들어 놓았기 때문에 누구나 성공할 수 있다라는 거예요. ដូច្នេះហើយខ្ញុំចង់បញ្ជាក់ថាដោយសារតែក្រុមហ៊ុនបង្កើតផែនការទីផ្សារដែលមានសមភាពដែលមានតុល្យភាពដែលមានភាពសុក្រិតយុត្តិធម៌ដូច្នេះហើយអ្នកណាក៏ដោយឲ្យតែមិនចេញពីអាតូមីនឹងជោគជ័យគ្រប់គ្នានឹងឯង 만일에 가능하다면 여러분들은 애터미의 마케팅 플랜을 공부해 보시기를 권유드립니다. ដូច្នេះហើយបើសិនជាមានឱកាសខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចំណាយពេលវេលាក្នុងការសិក្សាអំពីផែនការទីផ្សារអាតូមីឲ្យបានច្បាស់លាស់គ្រប់គ្នា 마케팅 플랜을 정확하게 알면 내가 어떤 방향으로 사업을 진행해야 되는지를 깨달을 수가 있어요. នៅពេលដែលអ្នកទាំងអស់គ្នាយល់ច្បាស់អំពីផែនការទីផ្សារ
ពេលនោះហើយអ្នកទាំងអស់គ្នានឹងដឹងថាតើអ្នកទាំងអស់គ្នាគួរតែធ្វើដំណើរទៅទិសណាតាមលក្ខណៈនៃផែនការទីផ្សារដែលអ្នកទាំងអស់គ្នាបានរៀន 캄보디아는 오토 세일즈 마스터만 되어도 굉장히 풍요로운 삶을 살 수 있을 거라는 생각이 듭니다. ខ្ញុំជឿជាក់ថានៅក្នុងប្រទេសកម្ពុជាបើគ្រាន់តែអ្នកទាំងអស់គ្នាឡើងតំណែងត្រឹមតែ Auto Sales Master គឺអ្នកទាំងអស់គ្នាមានជីវភាពមួយដ៏ល្អប្រសើរដែលមិនមានភាពខ្វះខាតជាក់ជាមិនខាន 그러나 여러분들은요 절대로 오토 세일즈 마스터가 최종 목표가 되면 안 됩니다. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយសូមឲ្យអ្នកទាំងអស់គ្នាកុំកំណត់គោលដៅចុងក្រោយថាជា Auto Sales Master 계속해서 성장하고 도전하고 직급을 올라가서 결국 임페리얼 마스터까지 가야겠다는 그런 목표를 가지셔야 된다는 គឺ 거예요. អ្នកទាំងអស់គ្នាត្រូវតែមានគោលដៅថាឡើងតំណែងជាបន្តបន្ទាប់រហូតដល់តំណែងជា Imperial Master ដែលមានចំណូលរហូតដល់ $10,000 ក្នុងមួយខែគ្រប់គ្នាផងដែរ 먼저 시작하신 분들이 계속해서 직급을 도전하고 올라가야 지금 시작하시는 분들도 계속 성장하고 올라갈 수가 있어요. តើតែអ្នកទាំងអស់គ្នាដែលជាអ្នកចាប់ផ្ដើមមុននេះមានការដាក់គោលដៅឡើងតំណែងជាបន្តបន្ទាប់ទើបដៃគូរបស់អ្នកទាំងអស់គ្នាដែលទើបតែចាប់ផ្ដើមនេះគាត់មានឱកាសខ្លាចជា Auto Sales Master និងអាចឡើងតំណែងជាបន្តបន្ទាប់បានដូចអ្នកទាំងអស់គ្នាផងដែរ 그래서 더 많은 사람들이 애터미로 유입이 될 수 있도록 여러분들이 적극적으로 알려주고 홍보하셔야 됩니다. ហើយសូមឲ្យអ្នកទាំងអស់គ្នានៅតែបន្តការណែនាំថា Atomy គឺជាអ្វីទៅដល់មនុស្សគ្រប់គ្នានៅក្នុងសង្គមដែលអ្នកទាំងអស់គ្នារស់នៅផងដែរ 자, 이 마케팅 플랜 또한 우리가 스스로 만든 게 아니라 회사가 모든 사람들이 성공할 수밖에 없도록 만들어 놨다는 거죠. ហើយផែនការទីផ្សារនេះគឺមិនមែនជាការបង្កើតឡើងដោយអ្នកទាំងអស់គ្នាឬសមត្ថភាពរបស់អ្នកទាំងអស់គ្នាទេប៉ុន្តែក្រុមហ៊ុនបានបង្កើតឡើងដើម្បីឲ្យមនុស្សគ្រប់គ្នាមានឱកាសអាចទទួលបានភាពជោគជ័យតាមរយៈផែនការទីផ្សារនេះដូចគ្នានឹងឯង 그래서 이 마케팅 플랜 때문에 여기 계신 모든 분들이 성공할 수밖에 없습니다. ដូច្នេះហើយខ្ញុំហ៊ានធានាអះអាងថាឲ្យតែអ្នកទាំងអស់គ្នាមិនចេញពីក្រុមហ៊ុន Atomy ដោយសារតែ marketing plan មួយនេះផងដែរ 자, 세 번째 여기 계신 모든 분들이 성공할 수밖에 없는 이유는요. 바로 애터미에는 성공 시스템이 있습니다. បាទចំណុចទី3គឺប្រព័ន្ធជោគជ័យដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាអាចទទួលបានភាពជោគជ័យស្មើគ្នា 회사가 경영 목표 첫 번째를 고객의 성공이라고 했다 그랬죠. ខ្ញុំបានជម្រាបអ្នកទាំងអស់គ្នារួចមកហើយថាគោលដៅគ្រប់គ្រងរបស់ក្រុមហ៊ុនទី1គឺជាភាពជោគជ័យរបស់អតិថិជន 그래서 애터미에 유입이 되는 회원들이 성공할 수 있도록 회사가 성공 시스템을 제공하고 있습니다. ដូច្នេះហើយក្រុមហ៊ុនតែងតែរៀបចំនិងបង្កើតប្រព័ន្ធបណ្ដុះបណ្ដាលដែលធ្វើយ៉ាងម៉េចឲ្យសមាជិកគ្រប់គ្នាអាចទទួលបានការបណ្ដុះបណ្ដាលដែលទទួលបានជីវិតជោគជ័យនឹងឯង 그래서 여러분들이 애터미 사업을 하겠다고 결단한 순간부터 회사에서 제공하는 이런 세미나 자리에 나는 절대로 빠지지 않겠다라는 그런 생각으로 시스템 속으로 들어오셔야 됩니다. ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើជាមួយ Atomy នៅថ្ងៃនេះគឺអ្នកទាំងអស់គ្នាចាប់ពីថ្ងៃនេះទៅសូមកុំចេញពីប្រព័ន្ធជោគជ័យដូចជាសិក្ខាសាលានៅថ្ងៃនេះអញ្ចឹង 여러분들이 함께 성공하고 싶은 사람들에게 나랑 같이 세미나에 가보자고 해서 초대하셔야 되는 거예요. ហើយសូមឲ្យអ្នកទាំងអស់គ្នាធ្វើការអញ្ជើញអ្នកដែលជាទីស្រឡាញ់មិត្តភ័ក្តិក្រុមគ្រួសារដែលអ្នកទាំងអស់គ្នាចង់ឲ្យគាត់ជោគជ័យជាមួយអ្នកទាំងអស់គ្នាចូលរួមក្នុងសិក្ខាសាលារបស់ Atomy ទាំងអស់ដែលបានរៀបចំឡើងឲ្យក្រុមហ៊ុនផងដែរ 여러분들이 직접 설명하시는 것보다 회사 세미나에서 성공자들의 강의를 듣고 훨씬 더 잘 알게 됩니다. ខ្ញុំហ៊ានអះអាងថាគឺនៅពេលដែលគាត់ចូលរួមក្នុងសិក្ខាសាលាជាមួយអ្នកទាំងអស់គ្នាគឺគាត់នឹងស្ដាប់ងាយយល់ជាជាងការចំណាយកម្លាំងខ្លួនរបស់អ្នកទាំងអស់គ្នាទៅពន្យល់គាត់ផងដែរ 제가 애터미 사업을 시작하고 맨 먼저 동생에게 전화를 해서 애터미를 이야기를 했어요. កាលពីខ្ញុំចាប់ផ្ដើម Atomy ដំបូងខ្ញុំបាន call ទៅប្អូនដែលខ្ញុំធ្លាប់ស្គាល់ម្នាក់ពន្យល់ពី Atomy ជាប្រចាំ 제가 사는 곳과 동생이 사는 곳은 400km가 떨어진 곳이었기 때문에 만날 수가 없어서 전화로 매일매일 애터미를 얘기했어요. ព្រោះថាកន្លែងខ្ញុំរស់នៅកន្លែងគាត់រស់នៅនឹងគឺឆ្ងាយពីគ្នាជិត400គីឡូម៉ែត្រដូច្នេះខ្ញុំមិនអាចទៅជួបគាត់ផ្ទាល់ទេខ្ញុំធ្វើការ call ទៅគាត់ពាក់ព័ន្ធពន្យល់ពី Atomy ជាប្រចាំ 왜냐하면 제 동생은
제가 영업할 때마다 많은 사람들을 소개를 해줬거든요. ព្រោះថាប្អូនរបស់ខ្ញុំតែងតែផ្ដល់ជំនួយជាប្រចាំនៅពេលដែលខ្ញុំលក់ផលិតផលឬក៏លក់ធានារ៉ាប់រងណាមួយកាលពីកន្លងមក 그래서 동생이 하면 잘하겠다는 생각 때문에 계속해서 이야기를 한 거예요. ដូច្នេះហើយទើបខ្ញុំតែងតែណែនាំប្អូនរបស់ខ្ញុំតាមទូរស័ព្ទជារៀងរាល់ថ្ងៃ 그런데 동생이요. 계속 나한테 이렇게 애터미 하자고 얘기하면 나 소개도 안 해줄 거다 이렇게 얘기를 하는 거예요. ប៉ុន្តែប្អូនខ្ញុំតែងតែស្ដីឲ្យខ្ញុំថាបើសិនជានិយាយរឿងអាតូមីដាក់ខ្ញុំទៀតខ្ញុំឈប់និយាយទៅហើយ 그래서 제가 그러면 네가 직접 알아봐. 네가 나보다 훨씬 똑똑하잖아. 그러니까 세미나에 직접 가봐 이렇게 얘기를 했어요. ដូច្នេះហើយខ្ញុំក៏បានប្រាប់គាត់ថាបើខ្ញុំប្រាប់អត់ជឿអត់យល់អញ្ចឹងប្រហែលជាប្អូនឯងឆ្លាតជាងខ្ញុំអញ្ចឹងចូលរួមសិក្ខាសាលាស្ដាប់មើលម្ដងទៅបើសិនជាថាវាមិនល្អទេចាំគិតទៀត 그랬더니 제 동생이 그렇지 내가 언니보다 훨씬 똑똑하지 이러면서 원데이 세미나에 참석을 했어요. ដូច្នេះហើយគាត់ថាអូខ្ញុំប្អូនឆ្លាតជាងបងស្រីអញ្ចឹងហើយអញ្ចឹងខ្ញុំនឹងចូលរួមសិក្ខាសាលាមួយថ្ងៃជាមួយបងស្រីម្ដង 근데 그곳에서 박항일 회장님의 강의를 듣고 끝나고 가면서 저에게 전화가 왔어요. នៅពេលដែលគាត់ចូលរួមសិក្ខាសាលាហើយស្រាប់តែគាត់ call មកខ្ញុំ 언니야 이거 안 하면 바보 아니야? 뭐 이런 게 다 있어? 이러면서 저랑 같이 이 사업을 했어요. គាត់ call មកខ្ញុំថាអូបើខ្ញុំមកធ្វើមានតែខ្ញុំឈួតខ្ញុំសុំធ្វើដែរខ្ញុំសុំចុះឈ្មោះដែរគឺគាត់សុំខ្ញុំចុះឈ្មោះភ្លាមតែម្ដង 그리고 동생은 리더스 클럽에 들어갔습니다. ដូច្នេះហើយប្អូនរបស់ខ្ញុំខ្លាចជាដៃគូនៅខាងក្រោមខ្សែខ្ញុំផងដែរ 근데 저희 언니는요 저랑 가까이에 살았어요. ហើយខ្ញុំមានបងស្រីមួយដែលរស់នៅជិតខ្ញុំ 그래서 제가 계속 애터미를 이야기를 했어요. ខ្ញុំតែងតែនិយាយប្រាប់គាត់អំពីអាតូមីជាប្រចាំ 그랬더니 하겠다고 하더라고요. គាត់ថាគាត់នឹងធ្វើ 그런데 저희 언니는 사람만 만나고 오면 못 하겠다는 거예요. គាត់ប៉ុន្តែគាត់ថាអូមិនគាត់មិនអាចទៅរួចទេ 그리고 제가 또 설명하면 하겠다고 했다가 사람만 만나고 오면 못 하겠대요. នៅពេលដែលខ្ញុំណែនាំហើយខ្ញុំឲ្យគាត់ទៅណែនាំគេហើយមកវិញគាត់ថាគាត់មិនអាចទៅរួចទេ 그리고 결국 애터미 사업을 안 했습니다. ហើយគាត់អត់ធ្វើចំនួនអាតូមីទេសប្តាហ៍ថ្ងៃ 근데 3년이 지났을 때 제가 연봉 2억 클럽에 들어가고 동생이 연봉 1억 클럽에 들어갔을 때 저희 언니가 나도 돈 벌고 싶다라는 생각을 한 거예요. គឺពេលនោះគឺគាត់ឈប់ធ្វើអាតូមីប៉ុន្តែនៅពេលដែលខ្ញុំឡើងចំណូល$20,000ឡើងទៅក្នុងមួយខែគាត់ក៏ចាប់ផ្ដើមមកសុំខ្ញុំឲ្យខ្ញុំចូលធ្វើអាតូមីវិញមកខ្ញុំចង់ធ្វើលុយខ្ញុំចង់បានលុយដោយឯងដែរ 그래서 같이 하자고 했어요. ដូច្នេះហើយខ្ញុំក៏ចាប់ដៃគាត់ចាប់ផ្ដើមធ្វើអាតូមីសាជាថ្មី 그랬더니 언니가 나는 말도 못하고 남한테 아쉬운 소리도 못한다고 못하겠다는 거예요. ប៉ុន្តែបងស្រីខ្ញុំថាបងឯងដឹងហើយបងអត់ចេះនិយាយទេនិយាយអីទៅឲ្យតែគេថាឲ្យមកបន្តិចគឺបងឈប់និយាយហី 저희 언니가 어느 정도였냐 하면요. 우리 애터미에서 핸드솝이 나왔을 때였어요. បាទអញ្ចឹងថ្ងៃគាត់ពិបាកមែនតើសំបីតែថ្ងៃមួយគឺផលិតផលអាតូមីចេញថ្មីមួយ 그 핸드솝을 가방에 챙기더라고. គឺគាត់បានយកផលិតផលហ្នឹងយកទៅណែនាំឲ្យគេគឺផលិតផលសាប៊ូលាងដៃ 그래서 제가 물어봤어요. 그걸 왜 챙기냐고. ខ្ញុំក៏សួរគាត់ថាហេតុអីបានយកផលិតផលសាប៊ូលាងដៃទៅតាមខ្លួនអញ្ចឹង 그랬더니 병원에 갖다 놓고 누가 물어보면 얘기해 준다는 거예요. គាត់ថាដោយសារគាត់មិនចេះនិយាយអញ្ចឹងគាត់យកតាមខ្លួនទៅគាត់ទៅពេទ្យដល់ពេលទៅដល់ពេទ្យលាងដៃទៅបើគេសួរសំណុកគាត់ប្រាប់តែម្ដងបើឲ្យគាត់ទៅណែនាំមុនគឺគាត់អត់ជឿជាក់ទេ 그래서 제가 아무도 안 물어본다. 백날 갖다 말아 물어보는지. ខ្ញុំគាត់ថាចាំបាច់ធ្វើអញ្ចឹងទៅអីមិនទៅសួរគេតែម្ដងទៅចាំបាច់ទៅបង្ហាញគេមុនអញ្ចឹងធ្វើអី 아니 이걸 가지고 가서 내가 써보니까 좋더라. 써보고 좋으면 나한테 얘기해 이 말도 못하냐 그랬어요. ខ្ញុំក៏សួរថាគ្រាន់តែនិយាយប្រាប់គេថាខ្ញុំធ្លាប់ប្រើប្រាស់ផលិតផលហ្នឹងគឺល្អមែនទែនចាំបាច់តគេឃើញយើងប្រើបានគេសួរបានប្រាប់គេទៅអី 그랬더니 그 말도 못한대요. គាត់ថាសំបីតែពាក្យហ្នឹងក៏គាត់មិនអាចហើបមាត់និយាយរួចដែរ 그래서 제가 제안을 했습니다. ដូច្នេះហើយខ្ញុំក៏បានផ្ដល់យោបល់ឲ្យគាត់ 무조건 목요일 날 시간을 빼서 원데이 세미나를 가자. អញ្ចឹងដាច់ខាតត្រូវតែចូលរួមសិក្ខាសាលាហើយបើសិនជាមានអ្នកណាបងស្រីស្គាល់សូមឲ្យគាត់មកជាមួយ 그래서 저희 언니가 2달 동안을 매주마다 원데이 세미나를 갔어요. ដូច្នេះហើយខ្ញុំបានអស់ដៃគាត់ចូលរួមសិក្ខាសាលាមួយថ្ងៃជារៀងរាល់ពេលរយៈពេល2ខែជាប់គ្នា 원데이 세미나를 가더니 생각이 바뀐 거예요. នៅពេលដែលគាត់ចូលរួមសិក្ខាសាលាជាប្រចាំធ្វើឲ្យគំនិតគាត់មានការផ្លាស់ប្ដូរ 오 이거 진짜 누구에게 아쉬운 소리 하는 거 아니네. គឺគាត់លែងខ្លាចក្នុងការណែនាំគេហើយព្រោះថាគឺការណែនាំនេះមិនមែនឲ្យគេនឹងអស់លុយឯណា 그러면서 그때부터
만나는 사람마다 애터미 아세요? 애터미 아세요? 애터미 아세요? 이렇게 물어보는 거예요. គឺចាប់ពីការចូលរួមពីខែនោះហើយធ្វើឲ្យគាត់ផ្លាស់ប្ដូរគំនិតហើយគាត់ហ៊ានបើកមាត់គាត់ថាស្គាល់អាតូមីទេស្គាល់អាតូមីទេទៅមនុស្សជុំវិញខ្លួនរបស់គាត់នឹងឯង 그래서 저희 언니가 8개월 만에 오토 판매사가 됐고 지금은 샤론노즈 마스터입니다. សប្តាហ៍ថ្ងៃគឺគាត់បានក្លាយជា Saron Rom Master ហើយបាទ 이렇게 성공 시스템은 나의 생각을 바꾸어 주는 곳이에요. ចង់ជម្រាបអ្នកទាំងអស់គ្នាត្រង់ចំណុចនេះថាប្រព័ន្ធជោគជ័យរបស់អាតូមីដូចជាសិក្ខាសាលានេះគឺនឹងបង្កើតនៅផ្នត់គំនិតថ្មីមួយទៀតសម្រាប់អ្នកទាំងអស់គ្នានឹងឯង 여러분들이 애터미에서 성공을 꿈꾼다면 반드시 이 성공 시스템에 들어오셔야 됩니다. ដូច្នេះបើសិនជាអ្នកទាំងអស់គ្នាចង់ជោគជ័យនៅក្នុងជំនួយអាតូមីដាច់ខាតត្រូវតែចូលរួមនៅក្នុងប្រព័ន្ធជោគជ័យជាប្រចាំ 근데 많은 분들이 세미나에 몇 번만 오면 그다음부터 안 오려고 그래요. មានអ្នកខ្លះគាត់ចូលរួមសិក្ខាសាលាពីរបីដងគាត់ថាគាត់ចេះអស់ហើយគាត់លែងចង់មកទៀតហើយ 갈 때마다 똑같은 소리를 하는데 왜 계속 가야 되냐고 얘기합니다. គាត់និយាយថាទៅដល់ណាក៏ដោយឮតែនិយាយដដែលហ្នឹងទៅធ្វើអី 여러분 늘 똑같은 강의지만 여러분들이 성장하면서 들리는 얘기가 달라요. ខ្ញុំហ៊ានធានាថាការនិយាយគឺដូចគ្នាក៏ពិតមែនប៉ុន្តែផ្នត់នៅពេលផ្នត់គំនិតរបស់អ្នកទាំងអស់គ្នាកាន់តែបើកគឺអ្វីដែលអ្នកទាំងអស់គ្នាឮហ្នឹងគឺខុសប្លែកពីអ្វីដែលអ្នកទាំងអស់គ្នាស្ដាប់ពីមុនមក 결국 이 성공 시스템은 나의 생각을 바꿔주는 곳이라고 생각하시면 됩니다. ដូច្នេះហើយអ្នកទាំងអស់គ្នាគ្រាន់តែគិតថាប្រព័ន្ធជោគជ័យគឺជាសិក្ខាសាលាហ្នឹងគឺជាគេហៅថាប្រព័ន្ធមួយដែលផ្លាស់ប្ដូរផ្នត់គំនិតនិងបើកផ្នត់គំនិតដល់អ្នកទាំងអស់គ្នានឹងឯង 자, 바로 이 성공 시스템 때문에 모든 분들이 성공할 수 있다라는 거예요. ដូច្នេះហើយចំណុចទី3ប្រព័ន្ធជោគជ័យមួយនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាទទួលបានភាពជោគជ័យស្មើគ្នានឹងឯង 자, 애터미에서 누구나가 성공할 수밖에 없는 이 세 가지 이유가 모든 걸 회사가 제공한 거예요. ហើយបើសិនជាអ្នកទាំងអស់គ្នាសង្កេតមើលទៅចំណុច3ចំណុចធំដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យតាមរយៈអាតូមីស្មើគ្នានឹងគឺជាការផ្ដល់ជូនពីក្រុមហ៊ុនដោយមិនគិតថ្លៃទាល់តែសោះ 나의 능력이 아니라는 거예요. គឺមិនមែនជាសមត្ថភាពរបស់យើងផ្ទាល់ខ្លួននោះទេ 우리가 해양 속으로 들어와 있기만 하면 된다라는 거예요. អ្វីដែលយើងធ្វើនេះគឺយើងគ្រាន់តែផ្លាស់ប្ដូរប្រើប្រាស់ផលិតផលប្រចាំថ្ងៃមកប្រើប្រាស់អាតូមីហើយធ្វើការសិក្សាឲ្យច្បាស់អំពីផែនការទីផ្សារនិងចូលរួមប្រព័ន្ធជាប្រចាំគឺជាការស្រេច 여러분 그렇게 할 수 있으신가요? អ្នកទាំងអស់គ្នាធ្វើអញ្ចឹងបានអត់ 네, 모든 분들이 포기만 하지 않는다면 결국 시간이 지났을 때 누구나가 성공할 수 있습니다. អ្នកទាំងអស់គ្នាឲ្យតែយើងមិនចេញពីអាតូមីឲ្យពេលវេលាកន្លងផុតទៅនោះអ្នកទាំងអស់គ្នានឹងស្គាល់រសជាតិថាអ្វីដែលជាជីវិតជោគជ័យតាមរយៈអាតូមីជាក់ជាមិនខាន 언제 성공하느냐 이 속도가 내가 어떻게 하느냐에 따라 달라질 뿐이에요. ប៉ុន្តែល្បឿននៃការជោគជ័យថាយើងនឹងជោគជ័យនៅពេលណាគឺវាអាស្រ័យទៅលើការអនុវត្តនិងការចូលរួមរបស់អ្នកទាំងអស់គ្នាផ្ទាល់ ហេតុអ្វីបានជាយើងធ្វើជំនួយអាតូមី 여러분들은 왜 애터미 사업을 하시나요? អ្នកទាំងអស់គ្នាហេតុអ្វីបានជាអ្នកទាំងអស់គ្នាធ្វើជំនួយអាតូមី 아마 다양한 이유들이 있을 겁니다. ប្រហែលជាមានមូលហេតុផ្សេងគ្នា 사랑하는 가족을 위해서 ដើម្បីក្រុមគ្រួសារជាទីស្រឡាញ់ 또는 나 자신의 꿈을 위해서 ដើម្បីក្តីសុបិនរបស់ខ្លួនឯង 아니면 다른 사람들을 돕기 위해서 ដើម្បីជួយទៅដល់មនុស្សនៅក្នុងសង្គមដែលកំពុងជួបការលំបាក 여러 다양한 이유들이 있겠지만 여러분들이 애터미 사업을 왜 하는지에 대한 명확한 이유를 찾으셔야 합니다. គឺអ្នកទាំងអស់គ្នានឹងមានមូលហេតុផ្សេងគ្នាប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាសូមរកឲ្យឃើញពីមូលហេតុរបស់ខ្លួនឯងឲ្យច្បាស់ 그저 돈 벌기 위해서 한다라고 하면요. 돈이 벌리지 않으면 여러분들은 포기해요. បើសិនជាអ្នកទាំងអស់គ្នាគ្រាន់តែថាធ្វើអាតូមីដើម្បីរកលុយតែប៉ុណ្ណោះមានន័យថាអ្នកទាំងអស់គ្នានឹងងាយចោះចាញ់និងបោះបង់ចោលការធ្វើជំនួយថ្ងៃណាមួយចាក់ជាមិនខាន 여러분 혹시 이런 말 들어보셨나요? 이런 말 들어보셨나요? 일단 먼저 그 돈을 쫓아가지 말고 돈이 나를 따라오게 해라. បាទអញ្ចឹងនៅក្នុងពាក្យមួយឃ្លាគេនិយាយថាសូមគំរត់តាមលុយប៉ុន្តែធ្វើឲ្យលុយរត់តាមអ្នកវិញ 우리가 돈을
쫓아가기 때문에 돈이 우리에게 안 온다는 거죠. មានថាបើសិនជាយើងរត់តាមលុយមានន័យថាលុយវាមិនមករកយើងទេគឺយើងដាច់ខាត់ត្រូវតែរត់តាមវាជាប្រចាំ 우리가 돈을 잡으려고 돈을 자꾸 쫓아가면 돈은 계속 도망간대요. បើសិនជាយើងរត់តាមលុយមានន័យថាលុយកំពុងតែរត់ចេញពីយើងហើយទោះយើងរត់តាមយ៉ាងណាក៏តាមមិនទាន់ដែរ 돈을 쫓지 말고 돈이 나를 따라오게 하라는 អញ្ចឹងយើងត្រូវតែបង្កើតប្រព័ន្ធមួយមិនមែនជាប្រព័ន្ធរត់តាមលុយប៉ុន្តែធ្វើឲ្យលុយដើរតាមពីក្រោយយើងវិញ 저는 그거를 애터미 사업을 만나기 전까지는 무슨 말인지 몰랐어요. ខ្ញុំគឺមិនអត់យល់តតែសោះនៅឃ្លាមួយនេះនៅពេលដែលខ្ញុំមិនទាន់ស្គាល់អាតូមី 그런데 애터미를 하고 알았어요. ប៉ុន្តែដល់ពេលខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំជោគជ័យក្នុងអាតូមីខ្ញុំយល់ច្បាស់ថាតើហេតុអ្វីបានលុយរត់តាមខ្ញុំ 여러분 애터미 사업은요. 성공이 보장된 사업이에요. អ្នកទាំងអស់គ្នាខ្ញុំហ៊ានអះអាងថាជំនួញអាតូមីជាជំនួញផ្ដល់ភាពជោគជ័យដល់មនុស្សគ្រប់គ្នា 성공이 보장되었기 때문에 성공을 향해서 쫓아갈 필요가 없습니다. ដូច្នេះហើយជំនួយនេះគឺជាជំនួយផ្ដល់ភាពជោគជ័យយើងមិនបាច់ខំប្រឹងរត់តាមលុយទេនៅពេលដែលយើងធ្វើទៅតាមការណែនាំជោគជ័យលុយនឹងដើរតាមយើងជាក់ជាមិនខាន 왜냐하면 이 안에서 내가 시간을 보내고 사람들과 함께하면 이 성공이 시간이 지나면 나에게 주어지기 때문이죠. ព្រោះថាការងារនេះគឺជាការងារមួយដែលបង្កើតភាពជោគជ័យជាក្រុមនៅពេលដែលអ្នកទាំងអស់គ្នាមានក្រុមមានការយោគយល់និងស្រឡាញ់រាប់អានគ្នានោះហើយប្រព័ន្ធជោគជ័យរបស់អ្នកទាំងអស់គ្នានឹងមកចិត្តអ្នកទាំងអស់គ្នាធ្វើឲ្យលុយដើរតាមពីក្រោយអ្នកទាំងអស់គ្នានឹងឯង 그래서 여러분들이 돈에다가 목표를 두지 마세요. ដូច្នេះហើយអ្នកទាំងអស់គ្នាសូមកុំយកលុយថាជាមូលហេតុក្នុងការធ្វើជំនួយអាតូមី 바로 여러분들이 쓰는 인생 시나리오, 균형 잡힌 삶에 대한 여러분들의 인생 시나리오를 여러분들의 목표로 설정하시기를 សូម 바랍니다. ឲ្យអ្នកទាំងអស់គ្នាសរសេរនៅនីតិកថាជីវិតហើយបង្កើតក្តីសុបិននិងគោលដៅយ៉ាងច្បាស់លាស់ដែលជាមូលហេតុមួយដែលអ្នកទាំងអស់គ្នាធ្វើជំនួយអាតូមីតាមរយៈការសរសេរនីតិកថាជីវិតផងដែរ 잘 살고 사랑하고 배우고 공헌하는 삶. គឺជាជីវិតដែលមានតុល្យភាពជាជីវិតដែលពោសម្បូរសប្បាយមានសេចក្តីស្រឡាញ់មានការរៀនសូត្រនិងមានការចែករំលែកនឹងឯង 제가 잘 살아보려고 무지 애를 썼는데 하는 일마다 안 되니까 제 마음에 이런 생각이 들었어요. បាទកាលពីខ្ញុំមុនស្គាល់អាតូមីនៅពេលដែលខ្ញុំខំធ្វើការផងរកធ្វើចំនួនខ្លួនឯងផងប៉ុន្តែខ្ញុំមិនមានភាពជោគជ័យគឺខ្ញុំមានគំនិតមួយគិតថា 그래 그냥 주어진 대로 살자. ថារស់នៅតាមយថាកម្មទៅកុំប្រឹងអីទៀត 부자가 천국에 들어가는 건 낙타가 바늘귀에 들어가는 것보다 훨씬 더 어렵다라고 하니까 그냥 이대로 살자. ដោយសារតែជីវិតខ្ញុំជាជីវិតប្រជាពលរដ្ឋធម្មតាខ្ញុំគិតថាការដែលខ្ញុំអាចខ្លាចជាអ្នកមានបានគឺពិបាកជាងយកសត្វអូតយកទៅញាត់ក្នុងមជុលដេកខោអាវឬក៏ពិបាករាវរកមជុលនៅក្នុងបាតសមុទ្រទៅទៀត 송충이는 솔잎을 먹고 살아야지. 나는 부자가 될 팔자가 아닌가 봐. ហើយខ្ញុំគិតថាវាសនាខ្ញុំមិនអាចខ្លាចជាអ្នកមានបានទេអញ្ចឹងរស់នៅតាមយថាកម្មទៅ 그렇게 포기를 했는데 박한길 회장님이요. 잘 살아야 된다라는 거예요. គឺខ្ញុំបានបោះបង់ចោលក្តីសង្ឃឹមខ្លាចជាអ្នកមានហើយប៉ុន្តែនៅពេលខ្ញុំជួបលោកអគ្គនាយកផាងគីលគឺគំនិតទាំងអស់ត្រូវបានផ្លាស់ប្ដូរទាំងស្រុង 사람이 태어나서 죽을 때 여한 없이 살다가 가야 잘 죽는다는 거죠. លោកអគ្គនាយកបានមានប្រសាសន៍ថានៅពេលដែលយើងកើតមកលើផែនដីនេះហើយយើងស្លាប់ទៅវិញនៅពេលដែលយើងស្លាប់នឹងត្រូវតែបិទភ្នែកឲ្យចិត្តដោយមិនមានកង្វល់ពាក់ព័ន្ធជាមួយនឹងហិរញ្ញវត្ថុទើបជាជីវិតមួយដ៏ល្អប្រសើរ 좋은 집에도 살아보고 좋은 차도 타보고 충분히 사랑하고 내가 배우고 싶은 거 원 없이 배우고 나누는 것도 충분히 해보는 그런 만족한 삶을 살다가 죽어야 된다는 거예요. គាត់ថាជីវិតរបស់មនុស្សយើងគឺកម្រណាស់ដូច្នេះហើយនៅពេលដែលយើងកើតឡើងមកហើយយើងត្រូវតែរស់នៅក្នុងជីវិតមួយដែលល្អប្រសើរជីវិតដែលយើងអាចរស់នៅក្នុងផ្ទះល្អជិះឡានថ្លៃយើងអាចរៀនសូត្រនៅអ្វីដែលយើងចង់ចេះហើយយើងអាចចែករំលែកទៅដល់អ្នកដែលយើងចង់ជួយឲ្យបាននោះទើបជាជីវិតមួយដែលស័ក្តិសមក្នុងការរស់នៅលើផែនដីនេះ 처음 세미나에 참석한 날 새벽까지 저는 설레는 마음으로 저의 인생 시나리오를 써내려갔어요. នៅក្នុងការចូលរួមសិក្ខាសាលាអំពីភាពជោគជ័យលើកដំបូងរបស់ខ្ញុំគឺខ្ញុំអង្គុយសរសេរនីតិកថាជីវិតដោយក្តីរំភើបរហូតដល់ម៉ោង3ម៉ោង4ទៀបភ្លឺឯណោះ
제가 쓰는 대로 다 이루어질 것 같더라고요. ឥឡូវសប្តាហ៍ថ្ងៃនេះអ្វីដែលខ្ញុំសរសេរនោះគឺបានសម្រេចជោគជ័យគ្រប់ចំណុចទាំងអស់អ្នកទាំងអស់គ្នា 근데 지금은 다 이루었습니다. ឥឡូវនោះគឺខ្ញុំសប្បាយចិត្តមែនទែនក្នុងការរស់នៅ 네. 부모님께 양가 부모님께 매달 생활비 100만 1000불씩 드리고 있고요. ហើយខ្ញុំតែងតែផ្ដល់ប្រាក់ទៅឲ្យម្ដាយឪពុកខ្ញុំម្នាក់$1000ម្នាក់$1000ជារៀងរាល់ខែផងដែរ 남편에게는 20년 넘게 우리 가족 먹여 살리느라고 고생했으니 이 돈은 당신만 써 이러면서 매달 200만 원씩 7년째 주고 있어요. ហើយសម្រាប់ប្តីរបស់ខ្ញុំវិញគាត់ខំធ្វើការ20ឆ្នាំដើម្បីចិញ្ចឹមគ្រួសារសប្តាហ៍ថ្ងៃគឺខ្ញុំឈប់ឲ្យគាត់ធ្វើការហើយឆ្នាំនេះគឺជាឆ្នាំទី7ដែលខ្ញុំឲ្យគាត់មួយខែយ៉ាងហោចណាស់$2000ឡើងទៅនឹងឯង 아이들에게도 네 감사합니다. 아이들에게도 돈 버는 일은 엄마가 끝냈으니까 너네가 하고 싶은 거 하면서 살아. ហើយសម្រាប់កូនខ្ញុំផ្ទាល់ខ្ញុំប្រាប់ថាឥឡូវរឿងរកលុយម៉ាក់បានបញ្ចប់វាហើយអញ្ចឹងកូនចង់ធ្វើអីស្រេចចិត្តទៅគឺមិនបាច់ខ្វល់រឿងរកលុយទៀតទេ 그리고 월드비전에 한 명의 아이만 후원하던 제가 이제는 13명을 후원하고 환경단체도 후원하고 매년 노틀담 형제의 집에 라면 100박스를 보내고 있고요. SOS도 매월 일정 금액을 후원하고 있습니다. ហើយខ្ញុំក៏បានធ្វើការចែករំលែកទៅសង្គមដោយខ្ញុំមានកូនចិញ្ចឹមនៅក្រៅប្រទេសចំនួន13នាក់សប្តាហ៍ថ្ងៃហើយខ្ញុំមានការឧបត្ថម្ភទៅខាងការពារបរិស្ថានធម្មជាតិហើយខ្ញុំក៏តែងតែផ្ដល់នៅមីជាអង្គការសប្បុរសធម៌ហើយខ្ញុំតែងតែផ្ដល់ប្រាក់ថវិកាជាប្រចាំដែលខ្ញុំបានកំណត់នៅក្នុងនាគថាជីវិតទៅដល់អង្គការដែលខ្ញុំធ្វើការកំណត់នៅក្នុងនាគថាជីវិតកន្លងមកហ្នឹងឯង 이건 저 혼자가 아니라 함께 이뤄낸 결과물이에요. ហើយនេះមិនមែនជាលទ្ធផលដែលខ្ញុំអាចធ្វើបានចេញពីលទ្ធភាពខ្ញុំទេតែជាលទ្ធផលដែលចូលរួមដែលមានវត្តមានអ្នកទាំងអស់គ្នាជាអ្នកចូលរួមផងដែរ 또한 이곳에 계신 여러분들의 덕분이기도 합니다. គឺ 감사합니다. ជាគុណបំណាច់របស់អ្នកទាំងអស់គ្នាដែលចូលរួមធ្វើជាដៃគូរបស់ខ្ញុំដែរទើបខ្ញុំអាចមានឱកាសនេះសូមអរគុណអ្នកទាំងអស់គ្នា 여러분 오늘이라는 시간 투자로 미래의 시간과 경제의 자유함을 누릴 수 있다면 여러분은 어떠시겠어요? អ្នកទាំងអស់គ្នាប្រសិនបើជាអ្នកអាចរីករាយនឹងសេរីភាពនិងពេលវេលានិងសេដ្ឋកិច្ចនៅពេលអនាគតដោយវិនិយោគពេលវេលារបស់អ្នកនៅថ្ងៃនេះតើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរ 여러분들의 시간을 애터미에 투자하시겠습니까? អ្នកទាំងអស់គ្នានឹងចំណាយពេលវេលាជាមួយអាតូមីដែរឬអត់ 절대로 포기하지 않으실 거죠? អ្នកទាំងអស់គ្នានឹងមិនបោះបង់ទេត្រូវអត់ 네, 끝까지 가셔서 여기 계신 모든 분들이 성공하시기를 바라면서 오늘 저희 강의를 마치도록 ហើយខ្ញុំសូមជូន 하겠습니다. ពរអ្នកទាំងអស់គ្នាជោគជ័យគ្រប់គ្នាដោយខ្ញុំផងដែរសូមអរគុណ 큰스란ចាអរលោកសកញ្ញាយ៉ាងមិនដែរក៏បោះក្បាយដែរអត់អ្នកខ្ញុំក៏សុំស្ទើរខ្លាំងៗ